អេភីរុនអញកំពុងតែគិតស្អីហ្នឹងនេះឯងដូចជាមិនសមាចិត្តសោះអឺគ្នាចេះតែសមាសម័យនឹកឃើញនៅអ្វីដែលស្មានមិនដល់អូប្រហែលជាឯងកំពុងនឹកដល់សង្សារនៅស្រុកបារាំងហើយសង្សារស្អីនៅស្រុកបារាំងគ្រាន់ជាមិត្តភក្តិធម្មតាទេអូនិយាយចឹងឯងហៅនឹងសវេនចាំមិនហៅចូលចិត្តគ្នាហើយនៅនឹងចូលចិត្តស្អីខ្ញុំមានចិត្តដារិកាទេព្រោះដារិកាល្អទាំងអស់ប៉ុន្តែនេះដូចជាមិនចាប់អារម្មណ៍ជាមួយខ្ញុំទោះតែសោះណាកំពុងតែគិតអីនឹងណាទេអើគ្នាកំពុងតែមើលតារានឹងតែកំពុងតែបណ្ដាអារម្មណ៍នៅផ្ទះនោះឃើញទេបាយខ្ញុំរៀបបាយរួចហើយតោះទៅញ៉ាំបាយតោះយើងទៅញ៉ាំបាយតោះតារានឹងមកទៅញ៉ាំបាយអមណៃទេធានាសវត្ថិភាពមើលតើខ្លាចអត់មិនខ្លាចទេអាយប៉ុណ្ណឹងណាដាក់ខ្សែកប៉ាន់អញ្ចឹងមកធានាសវត្ថិភាពអត់ជាប់ណាតែមុនប្រយ័ត្នកាយផងជិះមិនណៃទេអូ1 2 3ហេទៅហើយហើយមកទៅកោស្ងាត់អេទៅហើយវូអូយដល់ហើយដល់ហើយស្អាតមែនលោកអើយអូយផ្ទះធំម៉ែអូអូយអូយអូយប្រុសខ្ញុំធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីតែដារិកាតម្នាក់គុណគួរតែយល់ចិត្តខ្ញុំទៅណាអឺខ្ញុំណា
ហឡូសុភ័ក្រហឡូភីរុនគ្នាមកដល់ភូមិមកគ្រឹះឯងហើយហើយឯងនៅឯណាឯងមកដល់ផ្ទះរបស់គ្នាហើយអូខេឯងស្នាក់នៅនឹងហើយយប់នេះយើងញ៉ាំអីជុំគ្នាណាជើងបានហើយគ្នាចាំឯងណាអូយបាយបាយម៉ាលោកតាម្ចាស់ទឹកម្ចាស់ដីហើយថ្ងៃនេះអ្នកប្រុសរបស់ខ្ញុំគាត់នាំភ្ញៀវមកលេងផ្ទះហើយធ្វើពិធីជប់លៀងសូមអញ្ជើញជំនាងផ្ទះលោកតាម្ចាស់ទឹកម្ចាស់ដីមកសែបសោយកំថាអីថាវ៉ាន់ណាយូយូសែបសោយម្ដងញាក់ជាពិសេសជាពិសេសសូមឲ្យនាងខ្ញុំបានប្តីមួយមកហើយសូមឲ្យសហើយសស្អាតទៀតផងសូមអូយអូយអូយមិនមែនឆ្កែទេគឺមនុស្សហើយស្អាតទៀតមែនឆ្កែទេលោកអើយមើលចង់មកសឲ្យពពីលសបាយចិត្តណាស់មកតោះគ្នាមកសុំជួយកាយមួយមកអញ្ជើញចេញអញ្ជើញប្រស្អាតអូយលើកដាច់តែកាន់តែស្អាតឡើងណាលើកដាច់ស្អាតស្អាតអូយសបាយចិត្តមែនតើនេះជួយផងជួយខ្ញុំផងខ្ញុំនៅខាងនេះជួយខ្ញុំផងខ្ញុំនៅខាងនេះជួយខ្ញុំផងជួយខ្ញុំផងថ្ងៃនេះយូរហើយថ្ងៃនេះដល់វេននេះម្ដងដែលត្រូវទទួលទុកវេទនានៅក្នុងផ្ទាំងរូបភាពនេះកម្មអ្នកណាសាងអ្នកនោះទទួលឲ្យនាងដឹងថារសជាតិឃុំទុកនៅក្នុងរូបភាពរាប់រយឆ្នាំនេះតាវាលំបាកយ៉ាងណាសូមអ្នកបងឯងចាំពីរូបភាពនេះ